បាទលោកអ្នកនាងមានស្ដាប់ជាទីមេត្រីម្សិលមិញនិយាយគ្នាលេងជាមួយនឹងមិត្តភក្តិហើយក៏ធ្លាក់ទៅដល់រឿងស្រុកទេយើងនាំគ្នាគិតថាហ៊ុនសែនគួរតែប្រញាប់ចុះចេញពីតំណែងព្រោះខ្មែរគេនាំគ្នាជិនណាយនឹងមុខមាត់សំឡេងពាក្យសម្ដីនិងជាពិសេសនយោបាយបំផ្លាញជាតិនិងខ្ញុំកញ្ចេះយួនរបស់វានឹងខ្លាំងណាស់តើនៅមានពេលគួរតែប្រញាប់យកឈាមអាឡេដឹកណែតទៅធ្វើតេស្តប្រៀបធៀបនឹង DNA ជាមួយវាឲ្យដឹងសរខ្មៅឲ្យហើយទៅថាវាជាកូនរបស់វាមែនឬក៏មិនមែនបើមែនក៏ប្រញាប់តែងតាំងវាឲ្យធ្វើជានាយករដ្ឋមន្ត្រីតែម្ដងទៅក្រោយការបោះឆ្នោតឆ្នាំ2018ខាងមុខបើជាកូនយួនមែនក៏រើសយកអាកូនណាម្នាក់ផ្សេងទៀតយកមកធ្វើធំជំនួសក៏បានឯងវាស្ដាច់ត្រាញ់ស្រាប់ទៅហើយខ្លាចនៅណាទៀតតែត្រូវប្រាប់កូនឯងឲ្យវាលេងល្ខោនចេះស្រឡាញ់ជាតិស្រឡាញ់ប្រជាជនផងកុំទៅជួលដៃជួលជើងនឹងបរទេសខ្លាំងពេកធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជាបានក្លាយជាប្រទេសឯករាជ្យមានអធិបតេយ្យពេញលេញតែប៉ុណ្ណឹងចង់ដំឡើងខ្លួនណាខ្វាងឯងជាស្ដាច់នៅពីលើទៀតក៏បានសុំតែម្យ៉ាងកុំឲ្យកម្ពុជារលាយក្លាយទៅជាកម្ពុជាក្រោមលោកបងគិនឈុនបានសរសេរអ៊ីមែលមកតបខ្ញុំថាខ្ញុំនឹងស្អប់ស្ដាច់ប្រកាសខ្លួនឯងជាអ្នកសាធារណរដ្ឋនិយមតែមិនបានប្រាប់ថាជាសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់នោះទេបាទមែនទេហើយខ្ញុំមិនដែលប្រកាសថាជារេពុយប្រីកាំងស្អីនោះឡើយចំពោះខ្ញុំរបបស្អីក៏បានសូមឲ្យតែប្រជាពលរដ្ឋបានសុខប្រទេសមានបាត់អត្តសញ្ញាណជាតិចង់រាជានិយមក៏បានមិនរាជានិយមក៏បានសូមឲ្យតែមានដំណាំជំនឿល្អបើស្ដាច់ក៏ជាស្ដាច់ដែលមានទស្សនវិជ្ជារាជធម៌បើសាធារណរដ្ឋប្រធានាធិបតីក៏គួរតែជាមនុស្សល្អស្រឡាញ់ជាតិស្រឡាញ់ប្រជាជនគឺប្រជាជនភាគច្រើនលោកយកខាងណាខ្ញុំក៏ទៅខាងនឹងព្រោះទំនោរនយោបាយរបស់ខ្ញុំបាទវាមានសំខាន់ទៅតែសោះខ្ញុំគោរពលទ្ធិប្រជាធិបតេយ្យស្អប់របបផ្ដាច់ការគ្រួសារនិយមបាទកាលពីថ្ងៃមុនខ្ញុំបានអានសំណេររបស់លោកបងងិនឈូនស្ដីពីសម្រាប់ប្រចាំថ្ងៃរបស់គាត់ខុសច្រើនកន្លែងព្រោះសរសេរអសញឹកស្អេកពេកនៃខ្ញុំវាចាប់ផ្ដើមអ៊ីវទៅហើយព្រោះបានប្រើវាមកច្រើនហួសសូមអភ័យទោសដែលអានលើសសេចក្តីលោកសរសេរថាសីហមុនីព្រានាមហៅលេងថាតូខ្យូខ្ញុំបន្ថែមពាក្យថាអាពីមុខឲ្យវាពិរោះគឺព្រានាមហៅលេងថាអាតូខ្យូបាទបើនៅកម្ពុជាអាខ្វាងច្បាស់ជាបញ្ជូនខ្ញុំទៅប្រៃសពីបាត់មើលងាយប្រជេស្ដាឡែម៉ាជេស្តេបាទជាពុំខានឡើយបានលោកបងគិនឈូនបានផ្ញើអត្ថបទមួយរបស់លោកសំមិទ្ធារីដែលត្រូវជាបងរបស់លោកសំរង្ស៊ីឈ្មោះលើកូរ៉ាជឬលើបងសងប្រែថាសេចក្តីក្លាហាននិងសុភនិច្ឆ័យបាទខ្ញុំសូមបកប្រឡត់ពីភាសាបារាំងជូនស្ដាប់ដូចតទៅសូមអភ័យទោសបើសិនជាខុសពីសេចក្តីដើមឆ្ងាយហួសហេតុពេកបាទនៅថ្ងៃទី14ខែមករាគណៈបកសង្គ្រោះជាតិនឹងបើកកិច្ចប្រជុំមួយដើម្បីជូនព័ត៌មាននិងបដូរគំនិតគ្នាក្រោមអធិបតីភាពនៃមេដឹកនាំទាំងពីររបស់ខ្លួនក្នុងកាលៈទេសៈនេះដោយពុំមានបំណងចង់អួតអាងអ្វីទេនោះខ្ញុំគឺលោកសំមិទ្ធារីសូមផ្ដល់យោបល់និងគំនិតសាមញ្ញថ្នាក់មូលដ្ឋានមួយចំនួនជាដំបូងវាជាការច្បាស់ណាស់ថាគោលនយោបាយដោយដែលត្រូវបានអនុវត្តនៅក្នុងប្រទេសយើងបានត្រូវបង្ខូចតម្លៃពិតរបស់វាហើយប្រព្រឹត្តខុសពីគោលដៅឬមុខងារសំខាន់របស់វាគឺបាននិយាយតាមភាសាអ្នកស្រុកគោលដៅសំខាន់គឺគ្រប់គ្រងប្រទេសឲ្យបានត្រឹមត្រូវនិងយកចិត្តទុកដាក់ពីសេចក្តីសុខទុក្ខរបស់រាជប្រជាប្រកបដោយក្តីថ្លៃថ្នូរក្នុងឋានៈជាមនុស្សរបស់ពួកគាត់ក៏ប៉ុន្តែនៅក្នុងប្រទេសរបស់យើងជាពិសេសចាប់តាំងពីថ្ងៃ7មករាឆ្នាំ1979
ដែលជាថ្ងៃយួនកាន់កាប់កម្ពុជាការគ្រប់គ្រងវិស័យនយោបាយនៅស្រុកយើងគឺជាកន្សោមជាការបូកសរុបការរួមបញ្ចូលគ្នាជាឈុតនិងជាបន្តបន្ទាប់នៃភារកិច្ចដ៏គម្រក់បោកប្រាស់ផ្ទាល់ខ្លួនឬជាគ្រួសារនិយមរួមផ្សំនឹងរឿងអាស្រូវខាងផ្នែកនយោបាយហិរញ្ញវត្ថុបរិស្ថាននិងសង្គម ដែលអាចមានពាក់ព័ន្ធទៅទៅសោះនឹងអភិបាលកិច្ចត្រឹមត្រូវរបស់ក្រុងឬរដ្ឋនោះជាការពិតណាស់គេឃើញមានជាប្រចាំនៅក្នុងកិច្ចការរបស់ប្រទេសនេះនៅការខុបខិតសុំក្រលំការស៊ីសុះលើតុកក្រោមតុកការសងសឹកច្រណែនឈ្នានីសអំពើថោកទាបភាពលោភលន់ការប្រកួតប្រជែងឥតព្រំដែនជំនួសឆ្លោះប្រកែកនិតិនធិភាព การลิขิตมาเนื้อทรัพย์สมบัติหนึ่งประการได้มันดังประพุ่งไปประกอบฐานมาปีหน้าอำเภอปุกรลุยอกระตกรรมกับสมหลับการเทือกเขียดการจับจองด่าเปิ้นธเนียเคียยางบ่มเปียนการรุมโลภเพลเพลอำเภอพลันตุจริตเพียเวทเนียหรือไกรกรอตุกเวทเนียสาวกเนียตกรรมเตียสกรรมสมัยตุ้มเนิบปุ่มสมมเยจ่อได้ดาวสมเตียนมันแจ๊จับมันแจ๊ให้ระโหดดอกคลายคลุ้นตัวชิขมอยเช่า การบ่มเพี้ยนหรือสิทธิเสรีภาพครบประเภทละหนึ่งละบัญชีเรียนเนียมจุ่มงื้อหรือบอเชียดเยิ้งเวียเวงหัวหนึ่งเลิกโยมาเรียบร้อยบานอ่ะนอกจากเยิ้งเป็นท่าเพราะหรือใส่เต๋เกี่ยงเกรนแต่เจียสมาชิกในตระกูลหรือกรมครัวซาดำเนินอำนาจแต่ปนุ่งก็เกี่ยอาจประกาศแต่งตั้งครูนเองท่าเจียเนียนโยบายให้อาจเชี่ยนแรงจินดาธานานุกรม คล้ายเตจีเนี่ยมีนมุกมีนมัดบานบัตรเฮยคณะได้ตามปิดดำใบมีนธนะแบบนี้จำไม่เต้าแต่มีนสมัติเพียบคางไปเชียชีวะหนึ่งคุณสมบัติเพลเจ็ดมือจำนวนโดยเชียเพียบสมัตรังสัจจะเตเพียบหนึ่งการแจ้ดักลุ่นมุ่นหนึ่งโลดโจลตะขนงส่งเวียนนโยบายกล่าวโกลกาแต่ทามนุษย์เต้าบ่มร้าวนโยบายมินเมนเอานโยบายบ่มร้าวมนุษย์ โดยนอสโลกยืนนุเตมายางเทียบจำแนกแจ้ดังหรือสกเรชเลียวฉลาดเหม็นเม้นจะการจำบักเตนอกนองประเทศยืงปัจจุบันนี้ได้กำปองประชมหนึ่งกรุษณะดอลอายุชีวิตนู่การศึกษาหรือสกเรชเลียวฉลาดตุกโยกหมอกบ่มราประเทศชีตประกอบด้วยประสิทธิภาพนอเปลือกเกล้าดาวจำบักเตลตายประเทศนี้บานเต้ารุมดอไอพดปีอำนาจประดิษฐ์การจิมุนสัน สำหรับเปิลปัจจุบันการศึกษาเรียนโสดหรือเพียบเวียงเวชเชียวฉลาดเป็นกู้ทวีจีอุปสรรคจมพวกสกเรคลาหาหนึ่งศพแพทย์ในชายนุเต้แต่นี้คือดำใบนำเมาส์นาการดูลระลุ่มในอำนาจประดิษฐ์การโดยคะแนนนี้ได้วัปปะทอจอจ่าดังเลงอายโยมาปราหนึ่งอนุวัตนครองสังคมบริวารบ้านครองเนียมในลัทธิประชาธิปไตยหนึ่งโกลกาอาหังสาดำใบกาบซาบซาจีด ก็ตายโนเปิลกลายดากณะปะประชาธิปไตยได้เชียปะประชังบานตัวตัวอำนาจให้เหม็นเหม็นมุ่นเมียนอำนาจนุไลจมูกคะแนนนี้ได้ตกเชียกลุ่มรูละอกณะปะสงครัวชีดหนึ่งอายปะเดซายเพียเซตดอลละใบละบานได้ปีตึกลางตรีซีสระเมาตึกเฮาสระเมาสีตรีบานนุ่งก็ลุตราแต่กณะปะนี่บานกระดับกระดาบอำนาจบ้านจมุนสัน เพียบเมียนแฮดพอลอในกากดสมกลต่างใบขังเลยนี้บานเต้าตัวสกอลได้ซาแต่เมียนเพียเซตมือเตียดเดอโปปิงแต่ได้สเปนิชัยคือเกมันตึมหนังกวลปีมุกโกนุไลแล้วขนมวิสัยนโยบายเหม็นเหม็นจะเรื่องตรำเต้าเต้บาเกประกันโยกจมโฮรบอบประพุทธดาธาจังจะเปรียชเนจะเมียนุหรือก็ โปรมเล็บครัวเล็บหมอไม่ดมหายไม่ดมเตียดดอยตรำรองจำหรือเปียเปรีละอนุงวิธีซะในประพุทธศาสนาเจวิธีซะตัวคลุนหนึ่งระบอบบกกลจำนายไอวิธีซะระบอบแนนนโยบายคือเจียวิธีสมุหภาพดาปะปอลดาปริเจชนหนึ่งประเทศต่างมูลจำพวกกำรัดในการตัวโคตรเต๋อก็โดยขณะได้ ประพุทธเอตตัวโคตรเต๋อจำพวกกลมห้องนามุ้ยหรือการประพฤติอักระนามุ้ยระบอบมนุษย์นุไลขณะดังนี้นโยบายเต๋อตัวโคตรเต๋อ
ត្រូវមានគណនីយភាពនិងទទួលកំហុសពីភពវាសនាអាក្រក់របស់ប្រជាជនឬរបស់ប្រទេសជាតិនៅក្នុងប្រទេសយើងចាប់តាំងពីថ្ងៃ7មករាឆ្នាំ1977ដល់អាសោចនោះមកគេសង្កេតឃើញថាបញ្ហាផ្លូវច្បាប់ដែលមានទៅលើគណៈបកប្រឆាំងដែលកាន់លទ្ធិប្រជាធិបតេយ្យគឺជាគោលនយោបាយសំខាន់នៃគណៈបកប្រជាជនដែលយួនបង្កើត ដើម្បីបំបែកនិងបំផ្លាញគូប្រកួតរបស់ខ្លួនដែលត្រូវប្រើជាចំណាប់ខ្មាំងនិងសម្ពាធនយោបាយក្នុងការចរចាខ្លែងបន្លំក្នុងបំណងដោះស្រាយវិបត្តិខ្លែងខ្លាយដែលហ៊ុនសែនវាបានបង្កើតឡើងដូច្នេះនេះផងដែរដល់ពេលហើយដែលយើងត្រូវឈប់ធ្លាក់ចូលទៅក្នុងអន្តរៈដ៏អាក្រក់និងមានទំហំធំប៉ុនភ្នំរបស់ហ៊ុនសែនទាំងអស់នេះដែលរើដងអ្នកឈ្នះអ្នកចំណេញ ក៏មានតែហ៊ុនសែនប៉ុណ្ណោះរដងក្នុងជាង30ឆ្នាំមកហើយនេះជាការពិតនិងជាការត្រឹមត្រូវបំផុតគឺពុំមានអ្វីដែលយើងគួរលើកយកទៅពិភាក្សាជាមួយនឹងហ៊ុនសែនតើតោះប៉ុន្តែរដងគណៈបកប្រឆាំងតែងតែធ្លាក់ចូលទៅក្នុងអន្ទាក់វាហួសពីដល់ពេលណាស់ទៅហើយដែលចាប់ពីពេលនេះតទៅនឹងជារៀងរហូតគេត្រូវតែចាំជានិច្ឆថាការជជែក ជាមួយនឹងហ៊ុនសែនគឺនឹងត្រូវចាប់អន្តរវានឹងជួយពង្រឹងអំណាចរបស់វាហើយនឹងពន្យាសោកនាដកម្មរបស់ប្រជាជននិងប្រទេសយើងតែប៉ុណ្ណោះនៅក្នុងស្ថានភាពបច្ចុប្បន្នយើងគ្រាន់តែពង្រឹងយ៉ាងខ្លាំងក្លាជាទីបំផុតនៅជំហរអហិង្សារបស់យើងហើយយើងនឹងទាមទារឲ្យដោះលែងអ្នកទោសនយោបាយនិងអ្នកទោសមនសិការទាំងអស់ដោយគ្មានលក្ខខណ្ឌណាមួយឡើយ មានមនុស្សអាចដណ្ដើមយកជោគជ័យនយោបាយបានតាមរយៈការចោះញោមឬការសម្របសម្រួលណាមួយនោះទេជំហរអហិង្សាក៏ដូចគ្នាដែរមិនមែនជាការសុំចោះចាញ់នោះទេផ្ទុយទៅវិញយើងត្រូវរឹងប៉ឹងមឹងម៉ាត់ខ្លាំងក្លាមានរង្គោះរង្គើនឹងបដូផ្ដាច់នៅចំពោះមុខអំណាចប្រជាការនេះគឺជាតម្លៃនៃសេរីភាពនិងលទ្ធិប្រជាធិបតេយ្យយើងត្រូវតែឈ្នះទាំងស្រុងបើមានអ៊ីចឹងទេមិនបាច់និយាយ ការស្វែងរកសេរីភាពពេញលេញឲ្យអ្នកទោសនយោបាយតាមរយៈការចរចាបោកប្រាស់ជាមួយនឹងហ៊ុនសែនគឺគ្រាន់តែជាការបង្កឲ្យមានអ្នកទោសនយោបាយផ្សេងៗទៀតនៅថ្ងៃអនាគតតែប៉ុណ្ណោះព្រោះហ៊ុនសែនវានឹងនៅតែប្រើតុលាការទីងមោងរបស់វាដើម្បីកាច់បំបាក់បកប្រឆាំងហើយនឹងរក្សាអំណាចរបស់វាវិធីដែលល្អបំផុតតែមួយ ដែលអាចធ្វើទៅបានដើម្បីរំដោះអ្នកទោសនយោបាយរបស់យើងដំបូងគឺត្រូវតែរំដោះប្រទេសរបស់យើងជាមុនសិនតាមរយៈជ័យជំនះនៃការផ្លាស់ប្ដូរនៅសល់ពីនោះអ្វីៗក៏នឹងតាមមកជាស្វ័យប្រវត្តិហើយនឹងហូរចូលមកដូចជាសេរីភាពប្រជាធិបតេយ្យនិងយុត្តិធម៌ដែលប្រជាជនយើងរង់ចាំជាយូរណាស់មកហើយរបស់ទាំងអស់នេះនឹងលេចចេញជារូបរាងឡើងព្រោះវាជាផលវិបាកជាហេតុនិងជាបច្ច័យផ្អែកលើ ភាពសំហេតុសំផលនៃភាសិតថាបើហ៊ានសម្លាប់ដំរីខ្លាចអីនឹងសម្លាប់ជ្រូកប៉ុន្តែមានផ្លូវតែម្យ៉ាងប៉ុណ្ណោះគឺដើម្បីបំបត្តិចោលនៅសោកនាដកម្មរបស់យើងយើងត្រូវហ៊ានប្រឈមនឹងការពិតហើយឈប់ក្រញ៉ាំក្រញ៉ុំនឹងបញ្ហាកំប៉ិកកំប៉ុកដោយងាកមកដោះស្រាយបញ្ហាស្នូលបញ្ហាពិតនោះទៅវិញជាសេចក្តីសន្និដ្ឋាននៅក្នុងកាលៈទេសៈស្រដៀងគ្នាចំពោះមុខផ្លូវឆ្ពោះទៅសង្គ្រោះខ្លួនយើង ត្រូវតែឆ្លងកាត់សេចក្តីអង្អាចក្លាហាននិងសុភនិច្ឆ័យរបស់មេដឹកនាំនយោបាយរបស់យើងនឹងតាមរយៈការទឹកចោលបំណងល្អឬការអង្វកឲ្យធ្វើអំពើល្អដោយហ៊ុនសែនដែលលែងខ្លាយទៅជាមនុស្សខ្មែរយូរណាស់មកហើយតែគឺជាជនក្បត់ដ៏មហាឧត្តបាទនិងកំណាចកាយសាហាវដែលឈ្មោះសម្លេងរបស់វានឹងត្រូវកត់ត្រាទុកជារៀងរហូតនៅលើបញ្ជីស្បែកឆ្កែមួយសម្រាប់ ประวัติศาสตร์ในประเทศยังเกมันอาจประดูปรีบิซายอัตเตอร์เจเตวดาบานเตหรือก็ประดูสัตว์ปรีสหาไว้คล้ายตัวเจียโกนเชียมนุก็ตีได้เอาเครตกอประเภทหุ่นสายนี้ตัวจีเวงวับต่อหายก่อนเน่าแต่เจียเอาเครตกอเพราะถ้าการบรรทออเวนการอำนาจอยู่บ่าวเวียบรรเทาเรียบจำตุกเจียสไลด์รวยตั้งปีเอ๋ยมาหายบ่ามินเดชโนเต ตาเวคือเจียเพียบจะเจริญรู้บาลรึงที่อันธการเพียบหรือ
ជាការវងវែងស្មារតីរបស់ក្រុមមេដឹកនាំនយោបាយរបស់យើងតែដឹងបាទចាប់តែប៉ុណ្ណេះបាទខ្ញុំមិនដឹងជាស្ដាប់យល់ឬមិនយល់ទេខ្ញុំប្រែត្រង់ពេកទៅជាងកាលបារាំងសេះខ្ញុំក៏មិនសូវចេះប្រមាណឥឡូវនេះនាងមានតែស្ដាប់ជាទីគ្រប់រាប់អានរឿងរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចេញជារូបរាងបែបណាទេនោះចាំបាច់ត្រូវតែចាំរងចាំមើលការសម្រេចចិត្ត របស់កិច្ចប្រជុំសន្និបាតនៅក្រុងឡាស់វេហ្កាសរដ្ឋនេវ៉ាដានេះចាប់ផ្ដើមនៅថ្ងៃសុក្រនេះទៅបញ្ចប់នៅថ្ងៃអាទិត្យបាទគណៈកម្មការនាយកដែលមានសមាជិកទាំងអស់14នាក់មានវត្តមានអស់ទៅហើយគឺគ្មានសល់ទេនៅក្នុងកិច្ចប្រជុំមួយនេះលើកលែងតែលោកប្រធានប្រតិបត្តិថច្ងុកថច្ដែលលោកបានប្រាប់ខ្ញុំកាលពីថ្ងៃមុនថាលោកមិនទៅចូលរួមផងទេ ព្រោះបានប្រជុំគ្នារួចទៅហើយកាលពីខែធ្នូកន្លងមកនេះនៅឯទីក្រុងអាត្លង់តារដ្ឋ Georgia ដែលសមាជិកទាំងដប់បីរូបផ្សេងទៀតនោះគេមិនទៅចូលប្រជុំដូច្នេះការប្រជុំមុខគ្នារវាងគណៈកម្មការដប់បីនាក់និងប្រធានប្រតិបត្តិតែម្នាក់ឯងក៏នឹងបន្តតទៅទៀតបាទមែនទែនហើយខាងភាគីសម្លេងភាគច្រើនមានគ្នាដប់ប្រាំនាក់គឺមានអតីតអធិបតី តូគឹមថងនិងប្រដេចគុណធីធីធម្មោទាំងពីរជាឧត្តមទីប្រឹក្សារបស់សហព័ន្ធនឹងចូលរួមគ្នាផងបាទបានគេថាមួយនគរទល់នឹងលោកថៃងុកថៃតែម្នាក់ឯងបាទខ្ញុំសួរលោកថៃងុកថៃហើយថាលោកតែម្នាក់ឯងអីចឹងនឹងទៅប្រជុំនឹងគេ14នៅ5នាក់គេមកនគរនឹង ដែលមានតាំងតពីអធិបតីថច្វៀនអនុប្រធានប្រាក់សេរីវុឌ្ឍឧត្តមទីប្រឹក្សាលក្ខណលៈមនិចនឹងឈ្នះគេបានលោកថាលោកមិនមែននៅម្នាក់ឯងឯកោឯណាគឺមានរាសនៅជាមួយបាទខាងសំលេងភាគច្រើនក៏គេមានរាសផងគេដែរបាទព្រោះគេមានបងប្អូនញាតិមិត្តផងគេម្នាក់ម្នាក់នោះប្រកាសហើយ ហើយគេមានទាំងសង់ទាំងក្រហាស់ទាំងស្រីទាំងប្រុសផងបាទខ្ញុំបានជជែកគ្នាជាមួយនឹងមិត្តភក្តិរបស់ខ្ញុំហើយខ្ញុំបានប្រាប់គេថានឹងមិនលោកដៃចូលទៅក្នុងរឿងនេះទេព្រោះខ្ញុំមិនមែនខ្មែរក្រោមនឹងមករឿងទៅហើយហើយមករឿងទៀតខ្ញុំអត់សូវដឹងរឿងគេប្រមាណផងក៏ប៉ុន្តែបាទក៏ប៉ុន្តែខ្ញុំបានទទួលសម្បត្តិពីលោកថៃងុកថៃក៏អត់នឹងលើកយកមកអានជូនលោកអ្នកនាងស្ដាប់មិនបាន បាទសម្បត្តិទាំងអស់មាន3ទី1គឺជាសម្បត្តិរបស់លោកថាច់ស៊ីចាន់លោកថាច់ស៊ីចាន់បាទប្រធានសាខានៅអ៊ីលីណយលោកនៅឈីកាហ្គោក្នុងនាមសម្លេងអ្នកម្ចាស់ឆ្នោតដែលបានរួមប្រជុំនៅទីក្រុងអាត្លង់តារដ្ឋ Georgia ថ្ងៃទី16 ដល់17ដល់18ធ្នូឆ្នាំ2016ផ្ញើទៅលោកអធិបតីថាច់វៀននៅក្រុងប៉ារី បាទសម្បត្តិគេថាអញ្ចេះបាទសូមគោរពមកលោកអ៊ំអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាទីគោរពខ្ពងខ្ពស់កម្មវត្ថុសេចក្តីសម្រេចនិងមានទទួលយកការបំបែកបំបាក់គណៈកម្មការនាយកនៃសហព័ន្ធជាក្រុមជាពួកដោយយល់ឃើញថាគណៈកម្មការនាយកបច្ចុប្បន្នដែលកំពុងមានការប្រេះឆាវិវាទក្នុងនៃមហិច្ឆតាបំបែកបំបាក់គណៈកម្មការនាយកនៃសហព័ន្ធនេះជាដើមហេតុ ហើយព្រោះការចរណែនឈ្នានីសមានគោរពវិន័យតួនាទីតាមរចនាសម្ព័ន្ធនិងក្រមសីលធម៌នៃសហព័ន្ធយកសហព័ន្ធជាឈ្នន់ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនញុះញង់មូលបង្កាច់ប្រឌិតរឿងអាស្រូវដើម្បីបំបែកបំបាក់ព្រោះការលោបកិត្តិយសកេរ្តិ៍ឈ្មោះកោតសរសើរជាដើមសូមអានសភៅមគ្គុទ្ទេសក៍នៃសហព័ន្ធខ្មែរកម្ពុជាក្រោមសាឡើងវិញនេះជាហេតុសរឲ្យយល់ថា ការចរណែនឈ្នានីសមានបំណងរំលាយខ្លួនឯងផងបង្ខូចបន្ទាបបន្ថោកកិត្តិយសស្ថាប័នសហព័ន្ធខ្មែរកម្ពុជាក្រោមផងអាស្រ័យហេតុនេះយើងខ្ញុំជាម្ចាស់ឆ្នោតសូមគោរពលោកអ៊ំអធិបតីនៃសហព័ន្ធមេត្តាពិនិត្យពិច័យវិនិច្ឆ័យដោយសុចរិតយុត្តិធម៌ឲ្យទានដើម្បីញ៉ាំងឥទ្ធិពលរុងរឿងដែលពិភពប្រជាធិបតេយ្យក្នុងលោកផ្ដល់ឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមមក20ឆ្នាំកន្លងមកនេះ រស់ឡើងសារជាថ្មីដើម្បីនឹងបានសម្រេចនៅបំណងគឺសិទ្ធិសម្រេចវាសនាខ្លួនឯងជូនប្រជាជាតិខ្មែរកម្ពុជាក្រោមក្នុងអនាគតដ៏ខ្លីកុំបីអាក់ខានឡើយ
Chicago, ថ្ងៃ6មករាហ្នឹងថ្មីថ្មីនេះណាតំណាងអ្នកម្ចាស់ឆ្នោតថាច់ស៊ីចាន់បាទម្ចាស់ឆ្នោតនេះគឺអ្នកដែលបានបោះឆ្នោតរើសគណៈកម្មការនឹងគណៈកម្មការនយោបាយបាទតើនេះគឺសម្បត្តិពីលោកថាច់វៀនអធិបតីសហព័ន្ធតបទៅលោកថាច់ស៊ីចាន់ជម្រាបមកលោកថាច់ស៊ីចាន់ជាទីមេត្រីតបតាមលិខិតរបស់លោកចូលថ្ងៃទី3មករាណានេះថា3មករាហ្នឹងផ្សាយមានមួយផ្សេងទៀតណា ខ្ញុំសង្កេតទៅឃើញថាសំណួររបស់លោកទាំងអស់ដែលរួមទាំងសំណួរក្នុងលិខិតមួយទៀតចុះថ្ងៃ7មករាផងដែរមានចម្លើយសពគ្រប់អស់ទៅហើយនៅក្នុងលិខិតរបស់ខ្ញុំលេខចុះថ្ងៃទី23ខែធ្នូឆ្នាំ2016ដូច្នេះសូមលោកពិនិត្យមើលឡើងវិញដោយផ្ទៀងផ្ទាត់នៅដំណើររឿងតាមឯកសារជារៀងរហូតមកជាសាក្សីហើយពិចារណាសារជាថ្មីតាមការគួរ នៅក្នុងប្រទេសប្រជាធិបតេយ្យដែលយើងកំពុងទៅរស់នៅសប្តាហ៍នេះគេឲ្យតម្លៃទៅលើសេរីភាពនិងយុត្តិធម៌ដែលយកការពិចារណាជាធំដូច្នេះនៅគ្រប់ស្ថាប័នឬអង្គការក្នុងការបោះឆ្នោតគេឲ្យប្រៀបទៅលើសម្លេងភាគច្រើនថាជាការត្រឹមត្រូវឬជាផលប្រយោជន៍របស់ស្ថាប័នឬអង្គការរបស់គេក្នុងលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមក៏មានចែងដូចនេះដែរ គេឲ្យប្រៀបចាប់តាំងពីសម្លេងពាក់កណ្ដាល៤មួយប៉ុន្តែក្នុងស្ថានភាពសហព័ន្ធបច្ចុប្បន្ននេះសម្លេងតែមួយមានគ្រាន់តែមិនស្ដាប់សម្លេង13ប៉ុណ្ណោះទេថែមទាំងបញ្ជាឲ្យសម្លេង13ស្ដាប់ខ្លួនទៅវិញតើនេះជាវប្បធម៌នៅក្នុងពិភពណាសូមមេត្តាពិចារណាដោយមេត្តាធម៌ដោយសេចក្តីរាប់អានដ៏ស្មោះពីខ្ញុំថៃវៀនអធិបតីសហព័ន្ធបាទ បាទហើយលោកថៃស៊ីចាន់ក៏តបមកសម្បត់អំបញ្ញមិញនឹងដូចនេះបាទអរគុណអ៊ំចម្លើយមិនមានការទទួលខុសត្រូវមិនមានបំណងដោះស្រាយបញ្ហាមានអកតេមិនយុត្តិធម៌ប្រខឹងស្អប់បពុនិយមប៥១មិនត្រឹមត្រូវតាមលក្ខណៈប្រជាធិបតេយ្យនោះទេឧទាហរណ៍ដោយនៅកម្ពុជាបច្ចុប្បន្នប្រជាធិបតេយ្យពិតប្រាកដដែរឬ ឬក៏គ្រាន់តែជាប្រជាធិបតេយ្យសម្រាប់អហ៊ុនសែនតែម្នាក់ឯងនឹងតើគណៈកម្មការនយោបាយកើតមកពីណាដែរផ្ដល់យុត្តិធម៌ចំពោះគណៈកម្មការនយោបាយឬចំពោះអ្នកគ្រប់គ្រងបើយល់ថាអំណាចទេដែលលាក់បាំងអំពើទុច្ចរិតយុត្តិធម៌បាននោះអ្នកគ្រប់គ្រងក៏មិនល្ងឹតល្ងង់ខ្វះពិចារណាញាណយល់ដល់អំពើទុច្ចរិតអយុត្តិធម៌នោះឡើយផងដែរមូលហេតុជាច្រើនដែលគណៈកម្មការនយោបាយបានផ្ដល់ឲ្យយើងជាម្ចាស់ឆ្នោតបានយល់ហើយ នឹងវិនិច្ឆ័យបានតាមសុចរិតយុត្តិធម៌ផ្ទុយទៅវិញគណៈកម្មការនយោបាយធ្វើពើដោយចេតនាល្មមដោះស្រាយជូនអ្នកម្ចាស់ឆ្នោតតាមលក្ខណៈសប្បុរសធម៌ចុះយើងស្រីឃ្លានចង់បានយុត្តិធម៌ពិតៗមិនចង់បានទេយុត្តិធម៌បែបហ៊ុនសែននិយមកម្ពុជាបច្ចុប្បន្ននោះគួរពំគួរមេត្តាខន្តីអភ័យទោសឲ្យទៀនផងអ្នកម្ចាស់ឆ្នោត បាទឃើញណាតមកតកគ្នាទៅវិញទៅមកណាខាង13អ្នកហ្នឹងគេមានសម្លេងខាងច្រើនហ្នឹងនិយាយមែនទេហ្នឹងគេឈ្នះហើយក៏ប៉ុន្តែបើសិនជា13អ្នកហ្នឹងគិតខុសទៅវិញតែយើងគិតយ៉ាងណាបបាក់ថាដែរបាទបើយើងហើយបានជាខ្ញុំមិនធ្វើអត្ថាធិប្បាយអ្វីទេលោកអ្នកនាងអ្នកស្ដាប់ពិចារណាខ្លួនឯងទៅចុះរឿងវាមានស្អីស្អីច្រើនទៀតនៅក្នុងនោះបាទ ចាំមើលតែរឿងនេះនឹងចេញមកយ៉ាងណាលោកថាច់វៀនលោកបានអញ្ជើញមកជាអធិបតីក្នុងការប្រជុំសន្និបាតនៅទីក្រុងឡាស់វេហ្កាសនេះហើយឃើញមានសង្ឃើញមានស្អីច្រើនឃើញក្នុង Facebook បាទឃើញបានសេចក្តីថាគ្នាគេច្រើនអរលោកអ្នកនាងជាទីគោរពស្រាប់អាននៅថ្ងៃនេះខ្ញុំមានសម្បត្តិពីរច្បាប់ពីមិត្តអ្នកស្ដាប់ទី 1 ខ្ញុំបានទទួលពីម្ចាស់ក្សត្រីស៊ីសវ័តនៅរីរ៉េតនៅក្រុងញូវយ៉កព្រមទាំងបច្ច័យ $20,000 $20,000ម្ចាស់ថាជួយវិទ្យុខ្មែរពិភពលោកប្រចាំខែមករាសូមអរគុណបាទចំណាយឯ $10,000 ទៀតជាប្រាក់ភាគហ៊ុន 5% របស់ម្ចាស់មួយភាគហ៊ុនធីតាអ្នកមាលាសុកនិងណាតាឬចៅ3នាក់គឺស៊ីសុភាសុក
Christopher Sock hay nâng Cecilia Sock mà nè mùi phía hôn nông mùi thị khmai bì phục lô bà chùm bà xông o cun dàng triêu trâu và dàng khuôn khuôn tập bàn chúi chô rùm nông mùi thị khmai bì phục lô rồi bòi dường hai xâm bót mùi tiết chùm bà tự tùa bì lô ai xăm bì bà tê bà răng nông thơ xê thà ជំរាបសួរបងសវិតជាទីរាប់អានថ្ងៃនេះខ្ញុំឯកសំបានផ្ញើថាវិការរួមទាំងអស់2455អឺរ៉ូ2445អឺរ៉ូដក60អឺរ៉ូថ្លៃផ្ញើនៅសល់2239ដុល្លារ37សេន សូមដាក់បញ្ចូលឈ្មោះក្នុងបញ្ជីមូលនិធិខ្មែរពិភពលោកដោយតទៅ1លោកនិងលោកស្រីហុងធានឡាយបាទនៅប៉ារីមកដល់ចូលមេហ៊ុន200ដុល្លារលោកនិងលោកស្រីហុងគឹមហុងនៅត្រាប់ណាយ៉ាងអេហ្វែលត្រាប់ចូលមេហ៊ុនលោកនិងលោកស្រីហុងគឹមសួននៅត្រាប់ដែរចូលមេហ៊ុន លោកនិងលោកស្រីសពុតនៅវីឡាបេចូលមេហ៊ុន200ដុល្លារ5អ្នកស្រីអេងសវណ្ណីនៅសេជេលូចូលមេហ៊ុន200ដុល្លារ6លោកថាច់ពិយ៉ានិងថាច់អង្គារានៅម៉ុងទីញីលឺប្រេតតនឺចូលមេហ៊ុន200ដុល្លារ ប្រាំពីរលោកនិងលោកស្រីឯកសំពីវ៉េសយុកម៉ានចូល3ហ៊ុនបាទ3ហ៊ុន600ដុល្លារប្រាំបីលោកនិងលោកស្រីទេវ័តនៅសាងសយុកម៉ានចូល1ហ៊ុន200ដុល្លារប្រាំបួន220ដុល្លារថាវិការនេះបានមកពីការចូលរួមពីបងប្អូនខ្មែរកាលពីថ្ងៃធ្វើបាតុកម្មគឺថ្ងៃ22តុលា ពី56សម្រាប់ជួយមេធាវីមอร์តនស្ក្លាបាទខ្ញុំនឹងផ្ញើទៅជូន 10,135ដុល្លារជាថាវិការបានមកពីការចូលរួមពីបងប្អូនខ្មែរកាលពីធ្វើបាតុកម្មថ្ងៃ22តុលាសម្រាប់ជួយមេធាវីគឺលោករីឆាតរ៉ូជឺសក្នុងករណីទៅតុលាការ ICC បាទ ហើយនឹងនៅសល់94ដុល្លារ32សេនគឺសម្រាប់ជួយវិទ្យុខ្មែរពិភពលោកក្នុងនោះមានរូបខ្ញុំមួយចំនួនគឺរូបលោកឯកសំហើយនឹងមិត្តភក្តិរបស់បងថាច់ពិយ៉ាមួយចំនួនផងអាស្រ័យដល់បានរៀបជូនខាងលើសូមបងសវិតមេត្តាជួយផ្សព្វផ្សាយតាមរយៈវិទ្យុខ្មែរពិភពលោកក្នុងគោលបំណងតែមួយគត់គឺឲ្យម្ចាស់ភិយហ៊ុននិងម្ចាស់ជំនួយបានជ្រាប ជាព័ត៌មានជួយសម្របសម្រួលតាមការគួរបាទខ្ញុំនឹងចាត់ចែងបាទសូមអរគុណអរគុណលោកអូនឯកសំយ៉ាងជ្រាលជ្រៅរួមទាំងអស់មកទល់នឹងពេលនេះបាទមូលនិធិយើងបានទទួលប្រាក់ពីសមាជិក 141%ហើយបាទគឺបានលុយបូកជាមួយនឹងប្រាក់ដែល ជម្រាបម្ដងហើយម្ដងទៀត 1,100ដុល្លារដែលបានពីលេង foreign exchange នោះ រួមទាំងអស់យើងមានខណៈនេះមាន 29,300 ដុល្លារ បាទខ្ញុំសូមអភ័យទោសដែលនៅមិនទាន់បានចេញវិក័យប័ត្រឬសញ្ញាបត្រសមាជិកភាពជូនដល់សមាជិកទាំងអស់គ្នាព្រោះថាអ្នករត់ការសុំលេខបងពន់នឹងក៏មិនចេះបានសោះខ្ញុំក៏មិនដឹងថាវាយឺតអីត្រង់ណាទេក៏ប៉ុន្តែសូមទុកចិត្តចោះថានឹងរៀបចំជូនឲ្យខាងតែបាន បាទសូមជម្រាបផងដែរថាលោកពីស្រុកខ្មែរដែលខ្ញុំសូមមិនបញ្ចេញឈ្មោះដែលលោកបានសូមដកភាគហ៊ុនរបស់លោកទៅវិញទាំងអស់ 5ភាគហ៊ុនហ្នឹងលោកដកតែ4ភាគហ៊ុនទេគឺទុកនៅជាមួយនឹងមូលធិយើងមួយភាគហ៊ុនបាទថ្ងៃនេះខ្ញុំសូមផ្អាកមិនអានសៀវភៅរឿង ពីរបបផ្ដាច់ការមកប្រជាធិបតេយ្យមួយថ្ងៃទៀតទៅចុះបាទព្រោះស្អីស្អីនឹងក៏ច្រើនណាស់ទៅហើយសូមអរគុណហើយមុននឹងជម្រាបលាខ្ញុំបាទសូមរំលឹកលោកអ្នកនាងថានៅថ្ងៃអាទិត្យទី 15 មករាខាងស្អែកនេះនៅឯវត្តពុទ្ធិការាមក្រុង Silver Spring បាទរដ្ឋ Maryland គឺនៅជាក្រុង Washington DC ហ្នឹងលោកបណ្ឌិត
ដែលបានរៀបចំធ្វើពិធីបុណ្យរំលឹកខួបប្រមួយខែនៃមរណភាពរបស់លោកបណ្ឌិតកែមលីសូមលោកអ្នកនាងទៅចូលរួមឲ្យបានកុះកកបាទអាចនឹងមានស្អីចែកចាយជាដំណឹងច្រើនទៀត បាទខ្ញុំសូមអានខិតតបណ្ឌរបស់លោករិទ្ធិពល គេសេថាបុណ្យរំលឹកគុណវីរៈបុរសខ្មែរ6ខែកន្លងទៅហើយគឺនៅពាក់កណ្ដាលខែមករាឆ្នាំ2017ថ្មីនេះដូចជារៀងរាល់ឆ្នាំដែរសហរដ្ឋអាមេរិកនិងប្រារព្ធធ្វើពិធីបុណ្យរំលឹកគុណូបការៈវីរៈបុរសសិទ្ធិពលរដ្ឋអាមេរិកគឺលោកបណ្ឌិតមាតិនលូធើគីងជូញ៉ែរបាទជាបិតារបស់ស៊ីវិលរៃអាមេរិកាំង យើងជាប្រជាពលរដ្ឋខ្មែររនោសារ៉ាមរិចព្រមទាំងតំណាងអង្គការសង្គមពលរដ្ឋខ្មែរយើងនានានៅតំបន់ជិតខាងរដ្ឋធានីវ៉ាស៊ីនតោនក៏មានកិត្តិយសនឹងប្រារព្ធធ្វើពិធីបុណ្យរំលឹកគុណូបការៈវីរៈបុរសខ្មែរម្នាក់ដែរគឺលោកបណ្ឌិតកែមលីដែលបានបញ្ជាជីវិតលោកកាលពីថ្ងៃទី10កក្កដាឆ្នាំ2016 6ខែមកហើយដើម្បីបុព្វហេតុនិងផលប្រយោជន៍ជាតិមាតុភូមិប្រទេសកម្ពុជាយើងជាពិសេស ដើម្បីសិទ្ធរបស់ពលរដ្ឋខ្មែរយើងកាលបរិច្ឆេទគឺថ្ងៃអាទិត្យទី15មករាឆ្នាំ2017ពីម៉ោង9ព្រឹករហូតដល់ម៉ោង1កន្លះរសៀលនៅវត្តពុទ្ធិការាមបាទមិនពិបាករកទេបាទបើកទៅវត្តពុទ្ធិការាមឬក៏ខ្មែរតេមពលអ៊ីនស៊ីលវើស្ព្រីងងាយរកណាស់បាទនៅក្នុងឱកាសបុណ្យនេះនឹងមានអ្នកតំណាងរាស្ត្រខ្មែរអាណត្តិទី4ម្នាក់ អញ្ជើញមកពីប្រទេសកម្ពុជាមកចូលរួមជួយបំភ្លឺអំពីការងារនិងវីរភាពរបស់លោកបណ្ឌិតកែមលីព្រមទាំងជីវភាពរបស់ក្រុមគ្រួសារលោកនៅប្រទេសទី2ជាបណ្ដោះអាសន្នផងដែរបច្ច័យដែលបានអំពីពិធីបុណ្យនេះនឹងត្រូវផ្ញើទៅជួយផ្គត់ផ្គង់ជីវភាពភរិយានិងកូនប្រុសទាំង 5 របស់លោកបណ្ឌិតកែមលីដែលកំពុងរស់នៅជ្រកកោនបណ្ដោះអាសន្ននៅក្នុងប្រទេសទី2តាមរយៈអង្គការសង្គហប្រយោជន៍ជាតិគេហៅថាអំនីនឹងបាទរបស់លោករិទ្ធិពល បាទដូច្នេះសូមអញ្ជើញគ្រូសាររបស់លោកបណ្ឌិតកែមលីមិនមែនមានតែភរិយានិងកូនប៉ុណ្ណោះទេគឺម្ដាយជារីរបស់គាត់ដេកចាំភ្នូខ្មោចនឹងមានបញ្ហាទៀតហើយបាទបងស្រីបានទូរស័ព្ទមកប្រាប់ថាឲ្យខ្ញុំនៅស្រុកខ្មែរគឺអ្នកស្រីកែមថាវីបងរបស់លោកកែមលីនឹងបានទូរស័ព្ទមកប្រាប់ ថាគាត់កំពុងតែព្រួយបារម្ភបញ្ហាធ្វើរោងប្រាក់ភ្នោបាទព្រោះថាខែនេះជារដូវបុណ្យហើយនឹងមានរៀបពិធីរៀបការនឹងច្រើនដូច្នេះខាងអ្នកដែលគេអនុគ្រោះដាក់រោងឲ្យគេបានសុំរោងទៅវិញពីព្រោះគេឲ្យដល់អត់គិតថ្លៃនោះឥឡូវគេសុំទៅវិញបាទដំបូលប្លាស្ទិកអីទេរហូតមកដល់ពេលនេះខាងគណៈកម្មការ คือคางคณะกรรมการสอบนั่งเมียนในกุลบุตรบุญเต็งเจียประธานวิทยาศัยนั่งว่าขย่มกำดังในนาคลาเตะคณะกรรมการสอบโลกมันได้แกมไรนั่งมันเคยจูนนำนั่งจุ่มวิ่งปัญหาเทวใจใดไอ้นั่งนาลายเตะมายางเตี้ยจุ่มปัวเป็นแต่กลองเมาโลกห้องวิตูบานเยธาบานพดลพระ ลวดสุเพ่าจำนวนเจียงมวยปันดอลลาร์ตกรัวซาโลกแกมไลนงรัวซาเนามันตันบานเคยนอลายเต้ดิฉันสมประยัดพราเต้าเพราะเพื่อดมโบลเพราะแค่นึงดังนี้เป็นนี่มาได้โลกแกมไลนึงบองโลกแกมไลมันกลมรงจังเฟอร์รงเพราะสังกะไซกัตทาเมียนแต่ปีเนี่ยบองโอนึงมาได้ประมูลเคลียเฟอร์กัตอ๋อ ถ้าอ๋อประหารเจียมวยปันดอลลาร์ดูเนียงๆนะปรารถนาจังช่วยสมช่วยบ่ายมเขียนนัดตะเพียบไอช่วยได้เขียนอ๋อให้ช่วยได้อ๋อหายในนาจังช่วยก็ช่วยให้เนี่ยได้เฟอร์บอลในไงอาทิตย์นี้ส่งคอมพลีตกิดดอลมาได้นั่งพโนพ้องว่าบอมเมนเทนคะแนนในน้องประมาณเย็นนะหลวงพ่อเจ้าโอเคเขียนสมเลียตะพันเองเจ้าบ่ายยังยืดยุ่งชลเนียงครับ